ស្រីស្រីគ្នាយើងអើយបើសិនជាខាងប្រុសគេស្រឡាញ់យើងមែនណាយើងមកញ៉ាំជ្រូកអាំងនៅព្រះដាក់សៀមរាបហើយផ្លែចា share វីដេអូនេះម្នាក់មួយផងដើម្បីឲ្យខាងប្រុសហ្នឹងបានឃើញវីដេអូមួយហ្នឹងថាយើងហ្នឹងចង់ញ៉ាំជ្រូកអាំងនៅព្រះដាក់សៀមរាបហើយយើង share ប៉ុណ្ណឹងហើយនៅតែអត់ជូនមកទៀតទេបានន័យថាអញ្ចេះគេអត់ស្រឡាញ់យើងទេជ្រូកអាំងគេអាំងមកក្រៀមក្រៀមញ៉ាំជាមួយនឹងទឹកជ្រលក់ពីរសជាតិចាមានបុកប្រហុកក្រមួយនឹងទឹកត្រីបុកចាអូញ៉ាំទៅស្រួយស្រួយមកខ្លាំងមែនតើដាក់ជាមួយនឹងបាយសជាតិណាស់ញ៉ាំហើយនឹកឃើញចង់មកញ៉ាំទៀតមកអូខេជំរាបសួរបងអូនទាំងអស់គ្នានឹកឃើញចង់ញ៉ាំជ្រូកអាំងនៅខាងសៀមរាបព្រះដាក់គឺប៉ាប៉ាជន់ឡានមកវឹងចាភ្លាមអត់បងអង្គយូរទេបងបងអើយអ្នកលោកនឹងកាប់ជ្រូកឲ្យ1គីឡូមកដាក់1គីឡូហ្មងមកដោយសារឃ្លានឃ្លានមែនតែនមកជ្រូកអាំងនៅប្រដាក់ឥឡូវហ្នឹងមានជាលក្ខណៈស្បែកស្បែកសុទ្ធអញ្ចឹងយើងចង់ហៅស្បែកសុទ្ធអញ្ចឹងក៏បានដែរក៏ចង់ញ៉ាំពពួកសាច់ដុំដុំទេចង់បានស្បែកសុទ្ធសុទ្ធអញ្ចឹងក៏បានដែរគ្រាន់តែវារៀងថ្លៃជាងអាធម្មតាទូទៅអាធម្មតាហ្នឹង1គីឡូ60000ប្រភេទស្បែកសុទ្ធអញ្ចឹងគេលក់100,000ចឹងជាលាបហៅមួយមុខកន្លះគីឡូមួយមុខកន្លះគីឡូអញ្ចឹង1គីឡូចូលគ្នាកាប់យកទៅអាំងឲ្យយើងអូយឡើងស្រួយហ្មងបងអូនអើយស្រួយណាស់កាប់ទៅក៏មានជំនាញដែរចាថាកាប់បើកាប់មកបែកសាច់បែកអីគឺអត់បែកទេចារូបហ្នឹងគឺនៅស្អាតទាំងសាច់ជាមួយនឹងស្បែកគឺវាខាំជាប់ជាមួយនឹងគ្នាគាត់ចូលចិត្តញ៉ាំជ្រូកអាំងលក្ខណៈញ៉ាំស្បែកសុទ្ធសុទ្ធស្រួយស្រួយអឺគាត់ទៅបញ្ចូលសលេងទៀតហ្នឹងគឺជាលាបនៅឃើញឃ្លានទៀតបងឡើងស្រួយពេលហ្នឹងសលេងថ្លង់រំខានច្រើនហើយដល់ពេលចឹងតាបានដាក់សលេងស៊ីនឲ្យស្ដាប់ពីសលេងស៊ីនវាលឺក្រឹបក្រឹបក្រោក្រងគ្នា1គីឡូក៏យើងបាន2ចានធំធំចឹងឡើងឈ្ងុយខ្លាំងមែនតែនហ្មងស្បែកវាឡើងអាលើបឡូណាក៏ស្រួយដែរតែជ្រលក់ហ្នឹងគេមានពីរមុខគេមានទឹកប្រហុកបងក្រអត់ចេះញ៉ាំប្រហុកទេអាចញ៉ាំទឹកត្រីបុកយើងធម្មតាបានរសជាតិហ្នឹងគឺឆ្ងាញ់តាំងពីហ្មងចាអូឆ្ងាញ់ណាស់ជ្រូកអាំងមកក្តៅក្តៅចុចជាមួយនឹងប្រហុកក្រងនេះអូយលេខ1ហ្មងយើងមកញ៉ាំបាយថ្ងៃអីក៏ត្រូវដែរបងបងដាក់បាយសមួយចានជ្រូកអាំងចា1គីឡូចឹងមកប្រាប់ថាឆែកមួយម៉ាត់ណាក៏ស្រួយស្រឹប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 ក្រឹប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 បានតែញ៉ាំដៃចឹងទេបានឆ្ងាញ់បើថាជាកឹះលភាសមិនឆ្ងាញ់ទេយើងនេះផ្ទាប់ជាមួយនឹងមលក់ចាដាក់ជ្រូកម្ដុំចុចជាមួយនឹងទឹកប្រហុកចាអើយឆ្ងាញ់សាហាវហ្មងជ្រូកអាំងនៅនឹងស្បែកវាអត់ក្រាស់ឬក៏អលើបអលងខ្លាញ់ទេគឺអត់មានទេបងអូននេះហៅប្រភេទស្បែកសុទ្ធសុទ្ធចឹងចេញមកគឺស្បែកសុទ្ធគឺស្រួយឆឹបឆ្ងាញ់ញ៉ាំអត់ត្រឡប់ញ៉ាំបានច្រើនណាស់យើងហៅអាធម្មតាហ្នឹងវាមានជាប់សាច់រៀងក្រាស់បន្តិចក៏អត់សល់មានខ្លាញ់ច្រើនដែរបងអូនមកល្មមមានជាប់សាច់ច្រើនជាងពួកស្បែកចឹងណាបើថាស្បែកគឺបានស្បែកសុទ្ធហ្មងនឹងក្រៀមចាមាត់ប្រិយប្រពន្ធគេទៅថាត្រូវដៃត្រូវជើងណាកុំឲ្យថាប្រពន្ធចង់ទៅណាប្រពន្ធឃ្លានអីចូលទៅប៉បហ្មងហើយជាក្តីសុខផ្លូវចិត្តមកលៀបនិយាយទៅទាំងម៉ែទាំងកូនគឺដូចគ្នាហ្មងមិនថាឆ្ងាញ់មកតែម៉ែណាកូនក៏ឆ្ងាញ់ដែរយើងញ៉ាំជួបជុំជាមួយនឹងគ្រួសារទៀតរឹតតែឆ្ងាញ់បងអូននេះនៅហ្នឹងមិនមែនមានជាមួយនឹងជ្រូកអាំងទេណាបងអូនមានគេមានម្ហូបកំងមានសឡមានអីដែរញ៉ាំនៅក្រោមដំណក់ទឹកភ្លៀងអូយចារឹតតែឆ្ងាញ់ញ៉ាំបានច្រើនដែរជាលៀបមកហ្នឹងឈ្មោះថាម្ចាស់ដើមជ្រូកអាំងទឹកខ្មុំកន្លែងគាត់ហ្នឹងជាលៀបមកថាមកបដាក់ហ្នឹងគឺមកហាងគាត់តែរសជាតិហ្នឹងអត់ឲ្យខកចិត្តទេមកលើកណាក៏រសជាតិនៅដដែលឆ្ងាញ់ស្រួយហ្មងយេ BB គ្រីមយើងចូលស្តុកណាបងប្អូនមកមានប្រម៉ូសិនមកជូនដែររាល់ការកំង BB គ្រីមមួយថែមជូនមួយអញ្ចឹងទិញមួយថែមមួយទិញមួយថែមមួយសម្រាប់បងប្អូនដែលចង់បានប្រភេទសាច់ BB គ្រីមដែលលាបឲ្យស្បែកមុខរបស់យើងម៉ត់អាឡូងភ្លឺថ្លាបានពេញមួយថ្ងៃហើយស្អាតបែបធម្មជាតិណាកុំភ្លេចធ្វើការមកកំង BB គ្រីមពណ៌សនេះទៅប្រើហើយសម្រាប់បងប្អូនដែលគាត់មានស្បែកមុខស្នាមច្រើនរំញើសធំធំត្រូវការបិទបាំងសាក់ស្នាមត្រូវការបិទបាំងស្លក់អីហ្នឹងណាកុំភ្លេចមកប្រើជាមួយនឹង BB គ្រីមពណ៌ក្រហមលាបឲ្យគឺសាច់មុខបងម៉ត់ថៃស្អាតពេញមួយថ្ងៃហ្មងចាទុកប្រេងអត់ធ្វើបងឡើងប្រេងឡើងខ្លាញ់ងើពេញមុខគេបងបងប្រើវាទៅទេតែឯងក៏ស្អាតបងបងប្រើម្សៅផាត់ឬក៏ម្សៅហុយពីលើគឺកាន់តែស្អាតចឹងបងបងចង់បានសាច់ BB គ្រីមចាស្អាតស្រាលពណ៌សនេះគឺសាច់រៀងស្រាលអាឡូងរបៀបគីឡូគីឡូស្បែកមុខក្រេចឹងណាបងប្អូនចាឲ្យពណ៌ក្រហមនេះគឺចិត្តអាឡូងមានតិចគេអញ្ចឹងវាទៅគឺម៉ត់ថៃស្អាតបងបងចង់នៅព័ត៌មានបន្ថែមឆាតចូលពេកបានកុំភ្លេចណាទិញមួយថែមជូនមួយប៉ុន្តែបច្ចៈព្រោះការថែមជូនគឺយើងថែមទីបតូចទេអញ្ចឹងបើសិនជាបងបងកំងជាមួយនឹងទីបពណ៌សនេះមកប្រអប់ហ្នឹងគឺយើងថែមទីបពណ៌ក្រហមជូនបងមកទីតូចបងបងកំងប្រអប់ពណ៌សនេះមកប្រអប់ប្រអប់ពណ៌ក្រហមនេះមកប្រអប់យើងថែមមកទីបពណ៌សតូចហ្នឹងជូនបងចុង5ក្រាមហ្នឹងថែមជូនបងអាពណ៌សអញ្ចឹងទិញមួយថែមមួយបងបងឆាតចូលពេកបាន។